quick response code ឬក៏ QR code ទំនើបខ្លាំងមែនតើគ្រាន់តែយើង scan គឺយើងបានកាហ្វេមួយកែវគ្រាន់តែ scan ភ្លាមគឺភ្ជាប់ទំនាក់ទំនងជាមួយនឹង crash តាមរយៈ Telegram បានភ្លាម Teach me វាដូចជាអត់ទំនើបខ្លាំងដោយដែលអ្នកមួយចំនួនដែលគាត់បានគិតទេគ្រាន់តែថាវាមានសារៈសំខាន់មែនតើតាក់ទងជាមួយនឹងទិន្នន័យ QR code នេះក៏បានជួយសម្រួលទៅដល់ការងារអស់រយៈពេលជាច្រើនឆ្នាំមកហើយនៅតាមបណ្ដាប្រទេសផ្សេងៗនៅលើពិភពលោកហើយប្រទេសខ្មែរយើងហើយនិងប្រទេសមួយចំនួនទៀតគឺល្បីខ្លាំងរឿង QR code ហ្នឹងនៅពេលដែលមាន COVID កើតឡើងស្ដាប់ម្ដងទៀតកុំតន់ comment ការដែលមានគឺវាមានយូរហើយគ្រាន់តែថាមនុស្សគ្រប់គ្នាគឺគេមិនដែរប្រើគឺគេមិនសូវប្រើទេប្រើដល់អ្នកត្រូវការចាំបាច់ប្រើតែប៉ុណ្្នឹងហើយមកដល់ពេលបច្ចុប្បន្នហ្នឹងគឺវាមានស្ទើរតែគ្រប់កន្លែងជុំវិញខ្លួនរបស់យើងទៅហើយនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបកស្រាយប្រាប់ពីដើមកំណើតរបស់វាបញ្យល់ពីដំណើរការរបស់វាបន្ថែមមួយទៀតគឺប្រាប់ពីរបៀបដែលអ្នកទាំងអស់គ្នាអាចធ្វើការ generate ឬក៏បង្កើត QR code នេះបានដោយខ្លួនឯងតាមរយៈវិធីងាយងាយអូខេអញ្ចឹងតាមដានជាមួយខ្ញុំទាំងអស់គ្នាពីដើមឡើយពេលដែលវាមិនទាន់មានជាមួយនឹង QR code យើងត្រូវរំលឹកពីបងធំរបស់វាសិនគឺ barcode ដែលជាទូទៅ barcode គឺជាសញ្ញាត្រង់ត្រង់តម្រៀបជួរគ្នាជាលក្ខណៈជួរឈរហ្នឹងហើយវាមានលេខនៅពីខាងក្រោមលេខហ្នឹងបើទោះជាគេដាក់ឬក៏មិនដាក់ក៏វាអាចនៅតែ scan បានចេញជាលេខនឹងដូចគ្នាដែរគ្រាន់តែថាគេបង្ហាញលេខហ្នឹងនៅក្នុងករណីដែល barcode ហ្នឹងវាដាច់រលាត់ឬក៏រលុបកន្លែងណាមួយ scanner វាអាច scan បានអញ្ចឹងគឺគេត្រូវវាយបញ្ចូលលេខនៅខាងក្រោមក្នុងចំនួនអ្នកដែលគិតលុយនិងអ្នកដែលអាសាចូលម៉ាត់គឺស្គាល់ច្បាស់ហើយក្នុងករណីហ្នឹង QR code វិញត្រូវបានគេដាក់ឲ្យប្រើប្រាស់ដំបូងនៅក្នុងឆ្នាំ1994អ្នកបង្កើតគឺលោក Masahiro Hara គាត់គឺជាជនជាតិជប៉ុនអញ្ចឹង QR code គឺវាមានអាយុបងទាំងខ្ញុំទៀតបើសិនជាដកឆ្នាំទៅហើយអ្នកបង្កើតគឺគាត់ជាជនជាតិជប៉ុនជនជាតិជប៉ុនគឺជាជនជាតិទី2ដែលខ្ញុំពេញចិត្តខ្លាំងជាងគេបន្ទាប់ពីជនជាតិខ្លួនឯងហើយប៉ុន្តែចំពោះរឿងជប៉ុនគឺអត់សូវមើលទេជាច្រើនក៏មើលរឿងចិនមូលហេតុដែលចូលចិត្តជនជាតិជប៉ុនហ្នឹងគឺវាមានច្រើនមានទាំងស្នាដៃមានទាំងអត្តចរិតក៏ប៉ុន្តែអ្វីដែលជំរុញឲ្យខ្ញុំទៅមួយចំណុចទៀតគឺឈ្មោះរបស់ខ្ញុំនេះតែម្ដងអូខេមូលហេតុដែលលោក Masahiro Hara គាត់បង្កើត QR code នេះឡើងក៏ដោយសារតែគាត់ចង់មានសញ្ញាមួយដែលមានភាពងាយស្រួលក្នុងការសម្គាល់ឬក៏សម្រាប់ទុក scan នៅពេលដែលមានការដឹកទំនិញចេញចូលពីកន្លែងមួយទៅកន្លែងមួយទៀតមានន័យថាកន្លែងគាត់ធ្វើការរត់លើកគឺគាត់ scan ជាមួយនឹង barcode ហើយបន្ទាប់មកគឺគាត់បង្កើតជាមួយនឹង QR code ខ្ញុំនឹងប្រាប់ពីមូលហេតុបន្តទៀតដោយសារតែគាត់មើលឃើញថា barcode ដែលគាត់ប្រើរាល់ដងហ្នឹងគឺវាមានទិន្នន័យដែលមានដែនកំណត់ក្នុងការផ្ទុកហើយវាមានល្បឿនក្នុងការ scan គឺយឺតពេលខ្លះក៏មិនអាច scan បានដែរឬក៏មានពេលខ្លះទៀតគឺ scan អត់បានត្រឹមត្រូវទេដូចនេះគាត់សម្រេចចិត្តរកអ្នកធ្វើរបស់ដែល scan បានលឿនហើយគឺអាចបញ្ចូលទិន្នន័យបានច្រើនជាងមុនថែមទៀតការបង្កើត QR code ដែលមានរូបរាង4ជ្រុងមានសញ្ញារដូវប្រដប់សខ្មៅនៅខាងក្នុងហ្នឹងគឺការ design រូបរាងរបស់វា inspire ចេញពីក្តារដែលគេលេងអុកនិយាយត្រង់ទៅគឺខ្ញុំមិនដឹងថានៅខ្មែរយើងគេហៅថាយ៉ាងម៉េចទេគ្រាន់តែថាល្បែងហ្នឹងបើសិនជាយើងនិយាយជាភាសាអង់គ្លេសគេហៅថាល្បែង go ដែលល្បែង go នេះវាមានជាមួយនឹងក្តារដែលមានកលាហើយវាមានក្របសមួយចានក្របខ្មៅមួយចានសម្រាប់ដើរនៅពេលដែលគេដើរក្របសខ្មៅនេះនៅលើក្តារច្រើនទៅគឺវាមានរូបរាងមួយយ៉ាងដែលលោក Masahiro Hara ហ្នឹងគឺគាត់គិតថានឹងកែច្នៃ QR code ឲ្យទៅជារូបរាងបែបហ្នឹងដែរអញ្ចឹងខ្ញុំសូមសរុបខ្លីតាក់ទងជាមួយនឹងប្រវត្តិរបស់ QR code វាត្រូវបានបង្កើតឡើងដោយជនជាតិជប៉ុនម្នាក់ត្រូវបានដាក់ឲ្យប្រើប្រាស់នៅក្នុងឆ្នាំ1994វាមានរូបរាង inspire ចេញពីល្បែង go ហើយវាមានទូនាទីផ្លាស់ប្ដូរឬក៏ដោះស្រាយបញ្ហាដែលមាននៅលើ barcode ដែលវាមិនអាច scan លឿននិងបញ្ចូលទិន្នន័យបានច្រើននិយាយពីទិន្នន័យហ្នឹងវាគឺជាស្អីគេនៅក្នុង QR code ហ្នឹងអញ្ចឹងគឺយើងចូលដល់ចំណុចដំណើរការរបស់ QR code អូខេសញ្ញាដែលមាននៅក្នុង QR code ហ្នឹងគឺវាមិនបង្ហាញតម្រង់ជាទិន្នន័យដែលយើងអាចមើលដឹងទេអ្នកដែលមើលដឹងគឺឧបករណ៍ scan ឬក៏ computer ដែលគេចងក្រងកូដដើម្បីបកប្រែវាហាក់បីដូចជាភាសាម្យ៉ាងដែល translate ពី data ដែលយើងបានបញ្ចូលអញ្ចឹងប៉ុន្តែវាមិនមែនមានន័យថាសាមញ្ញឧទាហរណ៍ដូចជាយើងវាអក្សរ A វាត្រូវតែចេញរូបរាងបែបហ្នឹងរហូតទេគឺវាមានក្នុងករណីខ្លះគឺវាអាចផ្លាស់ប្ដូររូបរាងបានដើម្បីប្រើជាមួយនឹង QR code នេះគឺយើងត្រូវមានរបស់ពីរទី1 QR code generator ហើយមួយទៀតគឺ QR code scanner របស់ពីរហ្នឹងខ្ញុំនឹងបញ្យល់ទាំងពីរអូខេឥឡូវខ្ញុំនិយាយអំពី QR code generator មុនគេដែលដំណើរការនេះ process នេះគឺគេហៅថា encode វាមានតួនាទីបកប្រែពីទិន្នន័យដែលយើងចង់បញ្ចូលដូចជាលេខឬក៏អក្សរជាដើមហើយវាក៏មានប្រភេទខ្លះវា support ឬក៏ scroll ជាមួយនឹង link តាមទៀតមិនត្រឹមតែប៉ុណ្ណឹងទេគឺវាមានជាមួយនឹងរបស់ច្រើនមែនទែនដែលយើងអាចធ្វើការបញ្ចូលបានដូចជា hexadecimal code ក៏យើងអាចធ្វើការបញ្ចូលបានដែរយើងក៏អាចដាក់ logo នៅក្នុងនឹងបានតាមទៀតតែបច្ចុប្បន្នម្ដងទៀតប្រភេទ QR code គឺមានច្រើនហើយវាមានផ្សេងៗគ្នាលក្ខខណ្ឌដែលត្រូវបញ្ចូលក៏មានផ្សេងគ្នាដែរ
ខ្លះទៅបញ្ចូលបានលេខតិចខ្លះទៅតម្រូវឲ្យបញ្ចូលលេខច្រើនទើបវា generate មកចេញអញ្ចឹងវាមានតាមប្រភេទ QR code សម្រាប់វិធីក្នុងការបង្កើតខ្ញុំនឹងប្រាប់នៅចុងបញ្ចប់វីដេអូនៅពេលដែលវា generate បានជាទម្រង់ QR code ដែលយើងបានឃើញហើយនៅក្នុងនោះវាមិនមែនមានតែទិន្នន័យដែលយើងបានបញ្ចូលទេគឺវាមានជាមួយនឹងសញ្ញាមួយចំនួនទៀតដែលបង្កប់នៅក្នុង QR code ហ្នឹងដើម្បីជួយសម្រួលទៅដល់ scanner ទី1គឺសញ្ញា error correction ដែលខ្ញុំថាជឿក្បាលហ្នឹងដែលវាភាគច្រើនគឺមាននៅផ្នែកខាងឆ្វេងដៃវាជាសញ្ញាដែលតែងតែមាននៅក្នុង QR code របស់យើងវាមានតួនាទីសម្រាប់បំពេញចំណុចដែលបាត់ឬក៏រលុបមានន័យថា scanner គឺមិនចាំបាច់ឃើញ QR code តម្រង់ហ្នឹងសញ្ញាហ្នឹង 100% ពេញលេញទេទោះបីជាវាមានកន្លែងខ្លះដាច់រលុបក៏វាអាច scan បានទិន្នន័យច្បាស់លាស់ដែរដោយសារតែ error correction ហ្នឹងគឺវាជួយបំពេញកន្លែងដែលបាត់បង់នោះឡើងវិញសំណួរសួរថាវាបំពេញយ៉ាងម៉េចវាដឹងយ៉ាងម៉េចថាតើកន្លែងហ្នឹងរលុបឬក៏ដាច់នេះគឺជាសំណួរមួយដែលខ្ញុំមិនទាន់ឃើញមាននរណាម្នាក់បកស្រាយបានត្រឹមត្រូវច្បាស់លាស់ 100% ទេហើយត្រង់ហ្នឹងហើយគឺជាចំណុចមួយដែលខ្ញុំចង់ប្រាប់ថាយើងមិនចាំបាច់ចង់ដឹងដល់ថ្នាក់ហ្នឹងពេកទេចង់ដឹងថាតើ process នៃ error correction នៃ QR code ហ្នឹងវាធ្វើយ៉ាងម៉េចយើងចាំបាច់ដឹងដល់ថ្នាក់ហ្នឹងទេជឿក្បាលមែនតើទី2គឺជាសញ្ញា4ជ្រុងមាន3ទិសនៅក្នុង QR code ហ្នឹងវាគឺជាសញ្ញាសម្រាប់ប្រាប់ទៅកាន់ scanner ថាត្រូវបង្វែរការ scan ទៅទិសខាងណាដើម្បីរក្សាទិសឲ្យបានត្រឹមត្រូវរហូតនៅពេលដែលយើង scan អញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមទាញយកមក scan គឺវានឹងស្គាល់ភ្លាមថាតើគូបង្វិល QR code ទៅទិសខាងណាដើម្បីឲ្យចេញជាតម្រង់ទិន្នន័យយកទៅបកប្រែសួរថាចុះបាកូដអត់មានសញ្ញាទិសនឹងផងសម្គាល់ទិសនឹងផងហេតុអីក៏គេនៅតែ scan ត្រូវមិនចាំបាច់ដាក់ឲ្យចំដោយសារតែបាកូដគឺវាជាប្រភេទកូដដែលមានត្រឹមតែមួយ dimension មានតែថាវាមានតែជួរឈរអញ្ចឹងវាអត់មានទិសត្រូវក្លាប់ផ្ងាអីច្រើនទេសម្រាប់ QR code វាគឺជាប្រភេទ2 dimension 2 dimension អញ្ចឹងគឺវាត្រូវការសម្គាល់ទិសដើម្បីមើលឃើញទិន្នន័យក្នុងនឹងបាទអញ្ចឹងសរុបនៃផ្នែក generator យ៉ាងងាយសាមញ្ញគឺវាមានតួនាទីសម្រាប់ឲ្យយើងបញ្ចូលទិន្នន័យហើយវាបំលែងទៅជាភាសាមួយសញ្ញាមួយដែលយើងមិនអាចមើលដឹងតែ scanner គឺជាអ្នកមើលដឹងហើយវានឹងបកប្រែចេញមកវិញប្រភេទទិន្នន័យដែលយើងបញ្ចូលទៅគឺអាស្រ័យទៅលើប្រភេទ QR code ដែលវា support ហើយមួយទៀតតម្រង់ដែលរូបរាងវាចេញមកគឺវាអាស្រ័យទៅលើ structure និងប្រភេទនៃការចងក្រងដែលគេធ្វើសម្រាប់នៅក្នុង generator ហ្នឹង QR code generator មួយប្រភេទទៀតគឺជាប្រភេទ QR API ដែលគេសម្រាប់ប្រើដាក់នៅក្នុង mobile app ដែលវានឹងធ្វើការ generate QR code គ្រប់ពេលដែលយើងត្រូវការប្រើនៅក្នុង app ណាមួយត្រង់ហ្នឹងគឺខ្ញុំសូមលើកឡើងតាក់ទងជាមួយនឹង ABA mobile app របស់យើងយើងទៅតាម article មួយរបស់ ABA គាត់បានដាក់ថា ABA merchant QR API សម្រាប់បង្ហាញ QR code នៅពេលធ្វើ transaction ម្ដងនៅក្នុង app ហ្នឹងគឺយើងអាចបង្កើត QR code បានជាលក្ខណៈ dynamic ខ្ញុំឧទាហរណ៍ជាក់ស្ដែងមួយនៅពេលដែលយើងបើកមកក្នុង ABA ហើយយើងចូលមកមើលមុខងារមួយគឺជាមុខងារទទួលប្រាក់អ្នកទាំងអស់គ្នានឹងឃើញរូបរាង QR code បែបហ្នឹងប៉ុន្តែគ្រប់ពេលដែលយើងបញ្ចូលចំនួនទឹកប្រាក់ភ្លាម QR code នឹងផ្លាស់ប្ដូររូបរាងផ្សេងភ្លាមដោយសារតែវាមានជាមួយនឹង QR API នៅក្នុងហ្នឹងដើម្បីចង់ដឹងគឺខ្ញុំ screenshot ជាមួយនឹង QR code ហ្នឹងយកទៅបកប្រែនិយាយហើយគឺកំលួច scan QR code ហ្នឹងបើសិនជា scan គឺអត់អាច return លុយឲ្យវិញបានទេអូខេបន្ទាប់ពីបកប្រែហើយគឺវាចេញជាទម្រង់បែបហ្នឹង Yes វាមិនអាចចេញជាអក្សរសាមញ្ញដូចជាបងអើយបាញ់លុយឲ្យពូនឹង1ដុល្លារមកគឺវាអាចចេញជាបែបហ្នឹងទេមិនមែនថាมันអាចទេប៉ុន្តែសម្រាប់ធនាគារ app ធនាគារគឺគេមិនគួរធ្វើបែបហ្នឹងទេវាប្រកាសជាចេញជាទម្រង់ណាមួយมันអាចឲ្យយើងមើលដឹងទេប៉ុន្តែនៅមានទិន្នន័យមួយចំនួនដែលយើងអាចមើលដឹងដូចជាឈ្មោះកង់និងលេខកង់ជាដើមអញ្ចឹងបើសិនជាយើងអានទម្រង់ទិន្នន័យដែលបកប្រែចេញមកប៉ុណ្ណឹងគឺយើងអាចដឹងថាគេបញ្ជាឲ្យយើងធ្វើអីទេទោះបីជាយើងដឹងលេខកង់និងឈ្មោះកង់ក៏ដោយយើងអាចដឹងថាធ្វើយ៉ាងម៉េចទេក៏ប៉ុន្តែសម្រាប់ scanner នៅក្នុង mobile app មួយទៀតគឺគេដឹងថា instruction ហ្នឹងសម្រាប់បញ្ជា app នឹងធ្វើអីគឺសម្រាប់ឲ្យផ្ទេរលុយហើយផ្ទេរនឹងផ្ទេរទៅឲ្យឈ្មោះកង់ណាលេខកង់ប្រមាណហើយចំនួនទឹកប្រាក់ប្រមាណចូលមកដល់ដំណើរការរបស់អ្នក scan ម្ដងដែល process នេះគឺគេហៅថា decode ដែលយើងប្រើជាមួយនឹង QR code scanner វាក៏មានតួនាទីបំលែងដែរគឺបំលែងបញ្ច្រាស់វិញវាស្គាល់សញ្ញា QR code RAP 11ហ្នឹងជាប្រភេទទិន្នន័យអ្វីហើយវានឹងបង្ហាញទៅជាទិន្នន័យមួយដែលគេបានបញ្ចូលវិញ scanner នេះគឺវាអាស្រ័យទៅលើប្រភេទរបស់វាដែរមានន័យថា QR code scanner មួយគឺអាច scan បានតែ QR code ប្រភេទណាមួយទេលើកលែងករណីមួយគឺតាក់ទងជាមួយនឹង QR code scanner ដែលគេបញ្ចូលការ decode នឹងច្រើនប្រភេទអញ្ចឹងប្រភេទ scanner អស់ហ្នឹងគឺវាអាច scan បានច្រើនប្រភេទអាស្រ័យទៅលើការបញ្ចូល decoder ក្នុងហ្នឹងប៉ុន្តែសម្រាប់កន្លែងសំខាន់គឺគេភាគច្រើនគេប្រើជាមួយនឹង scanner ដែលត្រូវជាមួយនឹង QR code តាមប្រភេទទេដែលជាប្រភេទ QR code ដែលគេប្រើនៅក្នុងស្ថាប័នឬក៏កន្លែងសំខាន់មួយហ្នឹងក្រៅពីប្រភេទ QR code នៅក្នុងកន្លែងហ្នឹង
គឺសមត់រាប់អានទេដោយសារតែគេជិះវៀងមួយគឺការ scan ទៅចូលពេលដែលមានសញ្ញាពីរនៅក្បែរគ្នាវាអត់ស្គាល់អារបស់ដែលយើងប្រើហ្នឹងគឺតែស្គាល់អាផ្សេងទៀតអញ្ចឹងធ្វើឲ្យទិន្នន័យចូលមកគឺខុសហើយចំពោះការ scan នេះគឺមិនមែនត្រឹមតែប្រើ laser ឬក៏ប្រើជាមួយនឹងកាមេរ៉ាទេវាក៏អាច scan បានតាមរយៈការបញ្ចូលជារូបភាពជាដើមអ្នកទាំងអស់គ្នាប្រើជាមួយនឹង smartphone គឺដឹងហើយចំណុចបន្ទាប់គឺការបង្កើតនិងប្រើប្រាស់ QR code នៅពេលនេះគឺការបង្កើត QR code គឺងាយស្រួលមែនទែនទាំងការ scan ទាំងការ generate ចេញមកគឺងាយខ្លាំងមែនទែនដោយអ្នកទាំងអស់គ្នាមានជាមួយនឹង mobile app អ្នកទាំងអស់គ្នាពេលដែល search នៅក្នុង store play store និងapp store គឺអ្នកទាំងអស់គ្នាប្រកាសជាឃើញជាមួយនឹង app ជាច្រើនដែលគេដាក់ឈ្មោះស្តៀងស្តៀងគ្នា QR code scanner QR code scan generator គឺមានស្តៀងស្តៀងគ្នាច្រើនប៉ុន្តែ app ដែលខ្ញុំបង្ហាញនេះគឺវាមានជាមួយនឹង icon ដែលមានលេខ2022នៅខាងលើហើយនៅ computer វិញគឺខ្ញុំប្រើជាមួយនឹង barcode studio ក្នុង app នេះគឺយើងគ្រាន់តែបញ្ចូលជាមួយនឹងទិន្នន័យដែលយើងចង់ឲ្យគេ scan ហើយយើងអាចរើសជាប្រភេទជាអក្សរធម្មតាជា link និងមាន template ជាច្រើនទៀតដូចជា social mediaឬក៏ការជួញជាមួយនឹង Wi-Fi ជាដើមអញ្ចឹងយើងគ្រាន់តែវាយទិន្នន័យចូលទៅក្នុង template ហ្នឹងវានឹង automatic បង្កើតជាទម្រង់ជាច្រើនប្រភេទហើយយើងក៏អាចបដូរសញ្ញាពីជ្រុងទៅមូលឬក៏ជារាងផ្សេងផ្សេងទៀតបាននៅក្នុង app ហ្នឹងដែរហើយចំពោះការ scan វិញគឺអ្នកទាំងអស់គ្នាដឹងហើយ smartphone របស់យើងនៅពេលបច្ចុប្បន្នគឺវាមាន built-in QR code scanner នៅក្នុងហ្នឹងសម្រាប់ iPhone និង Android គឺយើងមានជាមួយនឹង camera app original របស់យើងហ្នឹងគ្រាន់តែបើកមក scan មកគឺវាស្គាល់ជាមួយនឹង QR code នឹងភ្លាមចំណុចល្អមួយតាក់ទងជាមួយនឹងការ scan ដើម្បីជួញ Wi-Fi គឺអ្នកទាំងអស់គ្នាអាច scan ទៅលើ QR code ដែលគេដាក់ Wi-Fi ហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការ translate ចេញមកនឹងឃើញជាមួយនឹងឈ្មោះ Wi-Fi និង password យើងអាច copy password នឹងទុកថ្ងៃក្រោយគឺយើងអាចជួញបានទៀត smartphone គឺយើងអាច scan បានគ្រប់ពេលវេលាក៏ប៉ុន្តែក្នុងករណីខ្លះពេលដែលយើងយក laptop ទៅគឺវាអត់មានជាមួយនឹងការ scan ទេអញ្ចឹងយើងត្រូវការបញ្ចូលជាមួយនឹង password ហ្នឹងគឺធ្វើអញ្ចឹងគឺវាលឿនជាងហើយយើងអត់ចាំបាច់ទៅសួរគេម្ដងទៀតទេគឺយើងបើកជាមួយនឹង QR code share ចេញពីទូរស័ព្ទមកហើយយើងធ្វើការ translate វាចេញមកហើយ QR code អ្នកខ្លះថាមាន30ប្រភេទអ្នកខ្លះថាមានប្រមាណប្រភេទចឹងទៅក៏ប៉ុន្តែសម្រាប់ខ្ញុំគឺថាវាមានច្រើនប្រភេទច្រើនមែនទែនប៉ុន្តែខ្ញុំអត់ធ្វើការពន្យល់ឬក៏បកស្រាយទាំងអស់ទេមូលហេតុដែលសារតែ QR code ថ្មីថ្មីទាំងអស់ហ្នឹងដែលមានរូបរាងប្លែកប្លែកហ្នឹងគឺវាចេញពី idea នៃ barcode និង QR code តែមួយគឺវាដូចគ្នាទាំងអស់ហ្នឹងគ្រាន់តែគេយកទៅធ្វើតាម structure ផ្សេងគេធ្វើឲ្យមានទម្រង់ខុសៗគ្នាដើម្បីឲ្យមានភាពតាក់ទាញឬក៏ធ្វើកុំឲ្យគេ scan បានងាយងាយសម្រាប់អ្នកដែលចង់ធ្វើសម្រាប់ខ្លួនឯងផ្ទាល់អញ្ចឹងសំណួរសួរថាបើសិនជាអ្នកទាំងគ្នាចង់ generate ជាមួយនឹង QR code តើអ្នកទាំងគ្នាគួរ generate ទៅជាទម្រង់ឬក៏រូបរាងបែបណាជាទូទៅគេប្រើជាមួយនឹង 2D QR code អញ្ចឹងអាមួយហ្នឹងគឺគេប្រើច្រើនជាងគេហើយមិនថា scanner ណាទេគឺភាគច្រើនគឺគេ scan ឆាប់ស្គាល់ជាងហើយចំពោះប្រភេទផ្សេងទៀតគឺវាមាន limit ក្នុងការបញ្ចូលទិន្នន័យអញ្ចឹងខ្ញុំ recommend ឲ្យអ្នកទាំងគ្នា generate ជាមួយនឹង QR code ធម្មតាប្រភេទរបស់វាគឺជាប្រភេទ 2D code ហើយឈ្មោះផ្លូវការរបស់វាគឺ QR code នៅក្នុងហ្នឹងគឺវាមានជាមួយនឹងប្រភេទ dot ប្រភេទ matrix code អីផ្សេងផ្សេងប៉ុន្តែអ្នកទាំងគ្នាសិលេចយក QR code ត្រង់ហ្នឹងគឺអាស្រ័យទៅលើរបស់ដែលគេយកមក scan ដែរបើអ្នកទាំងគ្នាគិតថាធ្វើសម្រាប់អ្នកដែលយក smartphone យកមក scan ដូចអត់ចាំបាច់ត្រូវរើសច្រើនទេភាគច្រើន smartphone គឺអាចដឹងប្រភេទ QR code ច្រើននៅពេលបច្ចុប្បន្ន QR code នេះគឺវាមានប្រយោជន៍ខ្លាំងមែនទែនអ្នកទាំងគ្នាអាចយកទៅបិទនៅលើ name card បិទនៅលើខិត្តប័ណ្ណឬក៏ដាក់នៅកន្លែងណាមួយដើម្បីគេ scan ចូលទៅ follow page ចូលទៅ follow business របស់យើងអញ្ចឹងគឺវាមានប្រយោជន៍ខ្លាំងមែនទែនសង្ឃឹមថាអ្នកទាំងគ្នាយកវាទៅប្រើប្រាស់ដើម្បីជួយសម្រួលទៅដល់ការងារដើម្បីឲ្យមានភាពងាយស្រួលច្រើនជាងមុនអញ្ចឹងនេះគឺជាវីដេអូសម្រាប់ QR code អរគុណច្រើនមែនទែនសម្រាប់ការចូលមើលវីដេអូនេះ complete share ទៅកាន់មិត្តភ័ក្តិអ្នកទាំងគ្នាផងជួបជាមួយខ្ញុំនៅវីដេអូបន្តទៀត